ប្រទេសជនសាស្ត្រខ្ញុំរាល់ពេលយើងចាប់ផ្ដើមសរសេរ PHP ប្រទេសរបស់យើងយើងបើកសាមបើកអីឲ្យដើរសិនណាហើយជួនកាលទៅអាសាមសេរីកូនៗនេះគឺបើកទៅអត់ឃើញទេនេះណាខ្ញុំសាកអត់ឃើញហើយចឹងចូលមកដ្រៃស៊ីមកចូលមកដ្រៃស៊ីចូលមកក្នុង folder សាមអីនេះរមើមួយនេះកន្ទោ panel ណាសាមកន្ទោ panel .ee នេះ send វាមក desktop មកហើយបើកវាទៅនេះបើកវាទៅអូខេចឹងចូលមកប្រភេទរបស់យើងនេះលោកគាត់ជាញមាននេះជាអាភីអេនេះដាក់ក្នុង quick access មកចឹងលោកគាត់ចាប្រភេទហ្នឹងមកវាចូលមកមិនបាច់ចាំចូលស្រាប់តាំងញ៉ៃណាnot pack plus plus ត្រូវ install មកការទៀតមកទៅតែមកខ្ញុំធ្វើវីដេអូបន្តក្រៅអានឹងភាសាធំសំខាន់ភាសារបស់យើងអា portable នេះវាអត់ងាយស្រួល open បាទ open អានឹងយើង download មកគេហៅពួកអា ee file គេ install ជាប់មកប៉ុន្តែយកពីគ្នាយើងធ្វើមិញគឺ portable អញ្ចឹងខ្ញុំធ្វើវីដេអូមួយទៀតអត់អីទេបើយើងដើរឲ្យកណ្ដាលទៅណាស់ទៅបើមកណាមេទេពេកទេមកបាទអញ្ចឹងសូមមិញវីដេអូរសារតែរកុំព្យូទ័របន្តិចអញ្ចឹងអត់បានលុបចឹងខ្ញុំលុបចោលចេះដើម្បីយើងរ៉ាន់ទៅវាដើរបានប៊ូតស្ត្រាបពិចារណាការព្រួលហ្នឹង